អាកន្លែងនេះមានឆ្នៃនេះអាកន្លែងនេះមានឆ្នៃអញ្ចឹងយ៉ាងមានគល់វារីកធំមែកវារីកធំហើយអាជីដែលយើងដាក់ទៅនោះគឺគេលេងឆ្នាំខាងលើដោយអត់បានទៅខាងក្រោមទេហើយមួយទៀតគឺយើងមើលអាមែកក្រោមនេះគឺគេអត់ຕົកទេគេຕົកតែ3ឯដបងបន្ទាប់មកអាកន្លែងនេះដែលយើងកាត់នេះវានឹងបែកខ្នែងមកហើយបែកខ្នែងគឺយើងអត់យកខ្នែងជួនចេះទេណានេះខ្នែងជួនចេះអត់យកទេយើងយកខ្នែងឲ្យផ្ទុយទឹះអញ្ចឹងបើសិនអានេះបែកទៅខាងនេះយើងຕົកវាទៀតអានេះផ្លាញទាំងសត្វល្អិតទាំងជំងឺវាត្រូវបានកាត់បន្ថយកាលណាដែលយើងຕົកក៏ត្រុកជំងឺក៏ច្រើនសត្វល្អិតក៏ច្រើនហើយយើងបាញ់ថ្នាំក៏ចុះថ្នាំទៅតាមនឹងដែរព្រោះទម្រាំទៅជោគដើមវាអាស្លឹកហ្នឹងក៏អត់ຕົកដែរណាអាស្លឹកហ្នឹងយើងຕົកដែរតែយើងຕົកតិចដែលជន់ដែលជន់មែកហ្នឹងក៏កាត់ចោលដែរបាទអញ្ចឹងយើងຕົកសំយោគវាប៉ុណ្ណឹងប៉ុណ្ណឹង